សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ធ្វើវីដេអូខ្លីមួយពាក់ព័ន្ធនឹងមីអញ្ចឹងជាទូទៅអាហារប្រភេទដូចជាមីនេះគឺអឺមនុស្សទូទៅគឺចូលចិត្តហូបដោយសារទី1វាមានតម្លៃថ្លៃទី2វាងាយស្រួលក្នុងការចម្អិននៅពេលដែលយើងធ្វើដំណើរឬក៏នៅពេលដែលយើងហែវបាយវាអាចជំនួសបាយមួយពេលមួយពេលបានអញ្ចឹងប៉ុន្តែបើសិនជាយើងហូបប្រចាំថ្ងៃវាអត់ល្អសម្រាប់សុខភាពទេបកពីប្រធានបទមកយើងវិញគឺអញ្ចឹងផ្ដាំទៅបងប្អូនសាសនិកអ៊ីស្លាមទាំងអស់មុននឹងហូបអីត្រូវពិនិត្យមើលលើសបកជាធម្មតាបើសិនជាដូចជាប្រភេទមីនេះបើសិនជាមិនមានអឺ logo halal ទេគឺយល់ល្អគឺកុំបរិភោគទោះបីនៅក្នុងផ្ទាំងព័ត៌មាននៅលើសបកនោះវាបង្ហាញជារូបបង្គារូបសុទ្ធប៉ុន្តែជាក់ស្ដែងនៅពេលដែលយើងអានសារធាតុផ្សំរបស់វាអញ្ចឹងយើងនឹងដឹងថាក្នុងមីនោះគេផ្សំគ្រឿងផ្សំអ្វីខ្លះអញ្ចឹងសម្រាប់ logo halal នៅក្នុងមីអូមីឈីនេះគឺពុំមានទេខ្ញុំបានឆែកមើលហើយរសជាតិផ្សេងៗក៏អត់មានដែរអញ្ចឹងសម្រាប់សាសនិកអ៊ីស្លាមគឺអត់អាចហូបបានទេនិយាយថាมันអាចហូបបានទេបើសិនជាបងប្អូនឃើញវីដេអូនេះហើយគួរតែពិនិត្យសារដើមវិញដូចជាបទពិសោធន៍របស់ខ្ញុំគឺខ្ញុំបានហូប2ដងរួចមកហើយដែលមិនបានអានគ្រឿងផ្សំរបស់វាឃើញតែគេដាក់សបករូបគារូបសុទ្ធយកមកឆុងហូបតែម្ដងហើយឃើញអក្សរខ្មែរទៀតប៉ុន្តែជាក់ស្ដែងគឺវាមានសារធាតុអឺឆ្អឹងជំនីជ្រូកដែលយើងសាសនាអ៊ីស្លាមអត់អាចហូបបានទេអញ្ចឹងមុននឹងហូបអីត្រូវមើលពិនិត្យមើលផ្លាក logo ឧទាហរណ៍ដូចមីជាតិអញ្ចឹងក្រៅពីរសជាតិសាច់ជ្រូកគឺវាមាន logo halal ជាក់ស្ដែង logo halal នេះបើសិនជាផលិតផលដែលបានចុះបញ្ជីការពីក្រសួងអញ្ចឹងផលិតផលមួយមួយគឺគេលម្អិតតាំងពីរសជាតិតាំងពីការបរិភោគហើយពិសេសគឺគេគិតពីសាសនាអ៊ីស្លាមដោយសារអាហារខ្លះគឺវាមានសារធាតុវាមានគ្រឿងផ្សំលាយជាមួយសាច់ជ្រូកឬក៏សាច់អីផ្សេងផ្សេងដែលសាសនិកអ៊ីស្លាមហាមឃាត់មិនឲ្យហូបអញ្ចឹងខ្ញុំចង់បង្ហាញពីមីអូមីជីអញ្ចឹងខ្ញុំហូប2ដងហើយហើយលើកទី3ខ្ញុំបំរុងហូបទៀតប៉ុន្តែមុននឹងហូបខ្ញុំនៅឃើញដោយសារថាវាទំនេរដែរពីការលក់ខ្ញុំក៏អានសារធាតុផ្សំរបស់វាមានអីខ្លះអីចឹងដោយសារតែខ្ញុំរកមើលផ្លាកហាឡាល់វាអត់ឃើញអញ្ចឹងមីអូមីជីនេះអត់អាចហូបបានទេដោយសារវាមានសារធាតុផ្សំរបស់វាគឺឆ្អឹងជំនីជ្រូកនេះឃើញអត់កន្លែងសារធាតុផ្សំរបស់វាឆ្អឹងជំនីជ្រូកអញ្ចឹងសម្រាប់សាសនិកអ៊ីស្លាមគឺហាមមិនឲ្យហូបដាច់ខាតហូបបានលុះត្រាតែក្នុងករណីដែលយើងអត់អាហារមានន័យថាយើងហូបដើម្បីរស់អាហ្នឹងដូចជាច្បាប់សាសនាសាសនាអ៊ីស្លាមរបស់យើងអនុញ្ញាតឲ្យហូបបានដើម្បីបន្តជីវិតរស់ប៉ុន្តែដូចជារាល់ថ្ងៃនេះប្រទេសមានมันមានសង្គ្រាមហើយអាហារហូបចុកក៏គ្រប់គ្រាន់ដែរយើងគ្រាន់តែចំអែតកាពះរស់គឺយើងអាចរស់បានអញ្ចឹងវីដេអូខ្លីរបស់ខ្ញុំគឺបញ្ជាក់តែប៉ុណ្ណឹងសម្រាប់ brand Omichi នេះគឺมันមាន halal ទេអញ្ចឹងសម្រាប់បងប្អូនបងប្អូនខ្មែរអ៊ីស្លាមមិនគួរហូបមី Omichi នេះទេដោយសារវាមិនមានអឺទី1มันមាន logo halal ទី2សារធាតុផ្សំរបស់វាគឺមានរសជាតិឆ្អឹងជំនីជ្រូកដែលបញ្ជាក់នៅលើសម្បកនេះតែម្ដងកុំឲ្យតែឃើញតែឃើញថាបកាឃើញតែពងពងសុទ្ធនឹងយើងអាចហូបបានកុំបើយល់ល្អមុននឹងហូបអីគឺត្រូវស្វែងរកអឺ logo halal logo ដែលខ្ញុំបង្ហាញនៅលើមីជាតិនេះឯងអញ្ចឹង logo halal នេះវាបញ្ជាក់ថាយើងសាសនិកអ៊ីស្លាមអាចហូបបានដែលมันមានផលប៉ះពាល់មានសាច់ដែលសាសនាអ៊ីស្លាមហាមឃាត់អញ្ចឹងវីដេអូដ៏ខ្លីរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងហ្នឹងហើយ។ សិនជាមានថ្មីថ្មីទៀតខ្ញុំនឹងបង្ហាញតទៀតអរគុណ។